ស្វាគមន៍មកកាន់ចន្ទរា Academy ចាសួស្តីជាថ្មីម្ដងទៀតទាំងអស់គ្នានឹងជួបជាមួយអ្នកគ្រូនៅក្នុងមេរៀនទី4និយាយអំពីប្រភាគចាអូនអាចឲ្យនិយមនៃអ្នកគ្រូបានទេប្រភាគអូនចាប្រភាគភាគប្រភាគគឺការពុះច្រៀកឬក៏វាជាចំណែកណាមួយចេញពីរបស់ទាំងមូលចេញពីវត្ថុទាំងមូលចាប្រភាគអញ្ចឹងយើងមានភាគយកមានភាគបែងមានរបាប្រភាគហើយលក្ខខណ្ឌយើងភាគបែងយើងគឺចាគឺខុសពី0តោះអញ្ចឹងពេលនេះយើងនឹងឈានមកដល់វិធីគុណប្រភាគនិងប្រភាគចាអ្នកគ្រូមានឧទាហរណ៍មួយគឺ1ភាគ2គុណនឹង1ភាគ4ចាអឺយើងនឹងមិនព្យាយាមនិយាយនិយមន័យយកយើងព្យាយាមបកស្រាយវាតាមរូបភាពហើយយើងទាញទៅរកនិយមន័យវិញ ថាមិនទៅដើម្បីគុណប្រភាគនិងប្រភាគនឹងចាអញ្ចឹងដើម្បីពិនិត្យលើរូបភាពបានយើងយល់ clear នេះសិន clear របស់យើងសិនគឺ1ភាគ2គុណនឹងចាគឺ1ភាគ2គុណនឹង1ភាគ4នេះតើវាមានន័យម៉េចយើងបដូរភាសាគណិតវិទ្យានៃនេះសំទោសពាក្យសញ្ញាគុណនេះពាក្យយើងគឺន័យអញ្ចឹងអា1ភាគ2គុណនឹង1ភាគ4ហ្នឹងមានន័យថា1ភាគ2នៃ1ភាគ4OK 1ភាគ2នៃសញ្ញាគុណណាអូនសញ្ញាគុណគឺខ្មែរយើងគឺនៃចាសញ្ញាគុណអូនសញ្ញាគុណពាក្យជាភាសាខ្មែរយើងគឺនៃ1ភាគ2នៃ1ភាគ4អញ្ចឹង1ភាគ2នៃ1ភាគ4អា1ភាគ2នេះកូនអា1ភាគ2ហ្នឹងបើកូនឯងយល់មានន័យមែនហ្នឹងបើនិយាយក្នុងភាសារស់នៅរបស់យើង1ភាគ2ហ្នឹងមិនមានថាមាន1ចែកជាប៉ុន្មានមាន1យើងបានប៉ុន្មានសំទោសអា1ភាគ2នេះកូនបើក្នុងការរស់នៅយើងមានន័យមិនទៅ1ភាគ2ហ្នឹងអូនចាគឺកន្លះកន្លះឬក៏ពាក់កដាលហើយខ្ញុំសូមពាក់កដាលមកកន្លះមកអញ្ចឹងមកជាហៀងម្នាក់មានថារបស់មួយចែកជា2អញ្ចឹង1ភាគ2មានថាកន្លះឬក៏ពាក់កដាលយើងបងរបស់យើងវិញ1ភាគ2នៃ1ភាគ4ហ្នឹងមានថាកន្លះ1ភាគ4ហ្នឹងចាអញ្ចឹងយើងមានន័យថា1ភាគ4ហ្នឹងចែកសំទោស1ភាគ4គឺចែកនឹង2យើងនិយាយភាសាសាមញ្ញ1ភាគ2នៃ1ភាគ4 1ភាគ2នៃ1ភាគ4គឺ1ភាគ4ហ្នឹងចែក2ឬក៏ពាក់កណ្ដាលពាក់កណ្ដាល1ភាគ4ពាក់កណ្ដាលនៃ1ភាគ4ហ្នឹងកូននេះអា1លើ2មិនពាក់កណ្ដាលពាក់កណ្ដាលនៃនៅដែរនៃដែរណាពាក់កណ្ដាលនៃ1ភាគ4អញ្ចឹងពាក់កណ្ដាលវាថាចែកវាជា2ហ្នឹងចែកនឹង2ហ្នឹងណែចាឥឡូវយើងពិនិត្យមើលរូបភាពយើងអញ្ចឹងបើពាក់កណ្ដាលនៃ1ភាគ4យើងត្រូវមានរូប1ភាគ4សិនចានេះអូនមើលរូបអ្នកគ្រូពុះជា4រួចស្រាច់ហើយអ្នកគ្រូផាត់យក1អញ្ចឹងអាហ្នឹងដែលអ្នកគ្រូតាំងឲ្យប៉ុន្មានតាំងឲ្យ1ភាគ4អូខេយើងពុះជា4យើងផាត់យក1ដល់ពេលពាក់កណ្ដាលនៃវាពាក់កណ្ដាលនៃ1ភាគ4ហ្នឹងនេះរូបទី2នេះក៏1ភាគ4ដែរត្រូវទេអូនដល់ពេលពាក់កណ្ដាលវាពាក់កណ្ដាលមានន័យថាម៉េចមានន័យថាចែកជា2អញ្ចឹងអ្នកគ្រូចែកវាជា2ចែកជា2ស្មើគ្នាមកចាអញ្ចឹងអ្នកគ្រូចែកវាជា2នេះអ្នកគ្រូចែកជា2ចែកជា2ស្មើគ្នាមកព្រោះពាក់កណ្ដាល1ភាគ4នោះរបស់យើងនេះ1ភាគ4នេះ1ភាគ4នេះយើងយកចែកព្រោះដើមមក1ភាគ4នេះដល់ឥឡូវយើងចែកវាជា2ពាក់កណ្ដាលវាចាអញ្ចឹងអាចយើងចែកវាជា2ហ្នឹងវាបានប៉ុន្មានចែកវាជា2វាបានប៉ុន្មានតោះដំបងនេះដំបង1ភាគ4តែប៉ុណ្នេះឯងយើងមានតែម្ដុំហ្នឹងយើងមានតែម្ដុំហ្នឹងមានតែមួយចំណិតហ្នឹងចំណោម4ចំណិតហ្នឹងដល់ពេលពាក់កណ្ដាលវាយើងបានតែប៉ុណ្ណានេះបានតែម្ដុំនេះបានតែម្ដុំហ្នឹងឬក៏បានតែម្ដុំលើក៏បានដឹងតែបានតែម្ដុំព្រោះយើងចែកជា2ហើយ ដឹងឲ្យណាគេទេពាក់កណ្ដាលម្នាក់នោះចឹងយើងបានសល់តែម្ដុំហ្នឹងអញ្ចឹងចម្លើយយើងសល់ប៉ុណ្ណានេះនេះនេះសល់តែម្ដុំហ្នឹងអូយើងសួរថាយើងសល់ចម្លើយប៉ុណ្ណាចាដល់ពេលយើងចែកវាជា2អញ្ចឹងយើងចែកវាជា2អញ្ចឹងមានថាយើងបានតែប៉ុណ្ណាបានតែពាក់កណ្ដាលនេះចាពាក់កណ្ដាលហ្នឹងគឺប៉ុន្មានក៏ដៃមើលរូបយើងចុងក្រោយហ្នឹងគឺប៉ុន្មានហ៎អារូបហ្នឹងគឺប៉ុន្មានចាគឺ1លើ5 1លើ8បើយើងបោះយើងហ្មងគឺ1លើ4នេះបោះយើងហ្មងគឺ1លើ4ដល់ពេលពាក់កណ្ដាលរបស់យើងយើងចែកវាជា2ដល់ចែកជា2ហើយយើងបានតែមួយចំណិតហ្នឹងទេម្ដុំហ្នឹងហើយក្នុងចំណោម8អញ្ចឹង1លើ8អញ្ចឹងមានន័យថា1លើ4សំទោស1លើ2គុណនឹង1លើ4គឺឃើញ1លើ1លើ8ឃើញ1លើ8នេះបានចំណែកហ្នឹង1លើ8ហ្នឹងយើងពិនិត្យលើរូបភាពតែលំហាត់ផ្សេងផ្សេងធំធំប្រធានធំជាងហ្នឹងយើងមិនអាចមើលរូបភាពបានទេអញ្ចឹងយើងពិនិត្យមើលថាវាត្រូវមិនមើលមិនទាញជាបញ្ញត្តិទាញជាបញ្ញត្តិអីគេពេលអូនមាន1លើ2អូនគុណនឹង1លើ4គឺពាក់កណ្ដាលនៃ1លើ4ស្មើ1លើ8អញ្ចឹងសួរថាលេខយើងប៉ុណ្្នឹងយើងធ្វើម៉េចយើងយកអីកណនីអីបូកដកអីទៅឲ្យស្មើឃើញ1លើ8អញ្ចឹងវាមានតែមេអូនជួយមើលគ្នាមើលយើងមើលតាមរូបឃើញ1លើ8តែយើងមើលទាញជាម៉ានធាអីគេមានតែម៉េចមានតែភាគយកគុណភាគយកភាគបែងគុណភាគបែងយើងមានតែយកភាគយកគុណភាគយកភាគបែងគុណភាគបែងដែលនាំឲ្យឃើញចម្លើយ1លើ8ហ្នឹងអញ្ចឹងណាអូនបានយើងទាញជានិយមន័យបានទាញជាបញ្ញត្តិបានណាអញ្ចឹងបើយើងវាវិភាគ A លើ B ហើយយើងគុណនឹងវិភាគថ្មីមួយទៀតគឺ B គឺ C លើ D នោះយើងនឹងទាញបានភាគយកយើង A គុណនឹង C ភាគបែងយើងគឺ B គុណនឹង D ភាគយកគុណភាគយកភាគបែងគុណភាគបែងចាអូនអត់តន់អាច comment សួរបានហើយអូនអាចអស់វីដេអូមើលទៅមកបានអូនណាពាក្យកន្លឹះយើងកន្លឹះដែលយើងត្រូវដឹងនេះកន្លែងនេះដែលសំខាន់តែយើងទាញបាញ់បញ្ញត្តិចុងក្រោយគឺនេះភាគយកគុណភាគយកភាគបែងគុណភាគបែងចាអរគុណច្រើនសម្រាប់ការទស្សនាជម្រាបលា។